Tại mà giọt giọt buồn rối xong rắp này lấy buồn cho buồn rối đâu ba buồn rối tất tì mùi rõ buồn chẳng nẹ lệnh bấy bàn tại phẩm mùi rồi đấy nữa ba và tái thay vì ca mà liên ô bà thăm chung này chẳng nè thật thiệt bà lấy cho tôi xin ca bà cuốn bàn to thiệt à lâu dừng mơ bà xít vắng luôn đi cây lá co bà cuốn khiêu mà bị thay bà កន្លងហោកីឡាករកម្ពុជារបស់យើងគឺកីឡាករដែលលោកអ្នកកំពុងតាមនេះគឺច័ន្ទប៊ុនលៀបមានបាទច័ន្ទប៊ុនលៀបនេះធ្លាប់ចាញ់កីឡាករបាទហោសុភ័ណ្ឌហ្នឹងគឺថាអាជ្ញាកណ្ដាលប្រឈប់នៅទឹកទី4ដោយមិនអនុញ្ញាតបានដោយសារតែមានបញ្ហាផ្នែកបែកធំធំមកគេធ្លងធ្លងមកបាទហើយឥឡូវយើងមើលកីឡាករបាទស៊ីតវាំងលួងកម្ពស់របស់គេ 1.77 ហ៎បើថាយើងប្រមាណ70ខ្ពស់មានស៊ីតបាំងលោនៅខ្ពស់ជាងកីឡាករបាទច័ន្ទបុលៀបទៀតឥឡូវមើលពីការវាយរបស់គេវិញច័ន្ទបុលៀបជើងរបស់បុលៀបទាត់ជើងក្រោមរបស់គាត់ទៀតមានការប្រកួតជាមួយផលសុភ័ណ្ឌនៅវគ្គគេហៅថាពាក់កណ្ដាលក្រុមបាទ15ធ្នេអូប្រាប់វិញសិបប្រាប់ខ្ញុំថា15ធ្នេមិនទាន់ជាទេបងវាសល់កំហឡើយឡើយបាទតែប៉ះប្រហែលចេញឈាមទៀតណាបាទ15ធ្នេផលសុភ័ណ្ឌក៏មានការវគ្គពាក់កណ្ដាលផ្លាច់ប្រាត់បាទបានហើយថ្ងៃនេះបដាច់ប្រត់ហើយប្រាជ្ញាអស់សំខាន់ថ្ងៃនេះប្រាជ្ញាសំខាន់ឈ្នះបាន600ចាញ់បាន400ទេប្រាប់ទឹកកីឡាករទាំងពីរហើយវាយ91បាទ91បាទ400 600សម្រាប់លេខ3និងលេខ4សម្រាប់ច័ន្ទបុលៀបហើយនឹងកីឡាករលីកប្រេកសិតបាំងលងដៃស្វាគមន៍គ្នានៅតែមិនទាន់ចូលហើយ 1.77 កីឡាករស៊ីតបាំងលងជគងរបស់បាំងលងដៃរបស់កីឡាករចូលកើបលៀបវាងលោកធាវបលៀបឃ្លៀតតិចប្រច័ន្ទបលៀបដូចតែធ្វើដំណើរពីបាត់ដំបងព្រឹកមិញមកណាវាយឡានក្រុងមកតែឯងព្រឹកមិញបាត់មកតាន់ដែរណាបាទបាត់ដំបងភ្នំពេញក៏មានដែរតែអីស្ទះផ្លូវចាប់ជើងកវត្តទៀតកាត់ចេញជើងច័ន្ទបលៀបអាយ៉ាជាតិវាងលួងចាប់ហើយបោកទៅវិញបៀប្រយ័ត្នប្រយែងតិចបន្លៀបប៉ិននិយាយមិនមែនឲ្យលឺទេណាលឺសម្រាប់លោកអ្នកទេខ្ញុំមកនិយាយលេខនេះថានិយាយគ្រាន់តែបានមកលឺតាមគេអាឋានទេតែទីកន្លែងនេះក៏អត់លឺដែរមូលហេតុដែលគេមិនឲ្យលឺខ្លាចយើងលើកទឹកចិត្តកីឡាករបង្អាប់កីឡាករអញ្ចឹងមកគេមិនឲ្យលឺបាទស្រែកលឺអាចូលទៀតនៅតែរុលចូលជើងរបាយបន្លៀបមកជើងមិញប៉ើងដៃរបស់កីឡាករវាងលួងវាងលួងចូលជើងក្រោមរបស់បលៀបយេប្រហែលប្រហោងអាជើងរបស់វាងលួងអាហើយយ៉ាក់ដៃខាងស្ដាំរបស់វាងលួងខុសជង្គង់របស់បលៀបជង្គង់បលៀបអោបបាយចាប់ទឹកទី1យកចំណាត់ថ្នាក់លេខ3ទី2បាទរត់ធូរនេះអ្នកនៅឈៀងរាយបាទធ្លាប់ប៉ះគ្នាដែរតាមពីការប្រគួតវិលជុំក៏ប៉ុន្តែការប្រគួតវគ្គផ្ដាច់ព្រាត់នេះមិនត្រូវការពិន្ទុទេត្រូវការតែអ្នកដាក់បាំងពៀននៅលើសង្វៀនខារ៉ាបាវអ្នកឲ្យឈ្នះមកលៀនរៀលតែម្ដងសម្រាប់អ្នកឈ្នះបាទយើងទស្សនាការប្រគួតបន្តទៀតទស្សនិកជនក្រាក់មកជើងឆ្វេងរបស់លេខពេតសិតវ៉ាន់លូចាត់មួយលៀបអ្នកបដាលកម្ពុជាបោះជើងចាប់អោបគោះជង្គង់ច័ន្ទមុនលៀបជង្គង់ស្ដាំច័ន្ទមុនលៀបជង្គង់ឆ្វេងច័ន្ទមុនលៀបជង្គង់ឆ្វេងច័ន្ទមុនលៀបជង្គង់ដូចគ្នាបាទចាក់បំបែកគោះជើងក្រោមគេហៅថាចាក់ឡើងចំឆ្ងល់ហើយមួយមួយអាជ្ញាកណ្ដាលបំពេញម្ដងហើយទឹកទី1អ្នកទី2
ាវាយងុំងុំវាយលុំលុំឯកើត1000ដុល្លារចាយគ្នា2នាក់អ្នកឈ្នះ600ដុល្លារមួយជើងស្នាមចាន់មូលៀបមួយជើងជួយសិតបាលុងកាយបាលុងអោបទៀតចាន់មូលៀបទៀបជាងគេតិចមែនក៏ប៉ុន្តែទៀបគ្រាន់តែជាកំពស់ទេសំខាន់វាយសំខាន់វាយទេពសិវថាឲ្យចូលទៅទៀតបាទមិនភ្លេចទេបងប្អូនយើងមហាសាលនៅក្នុងសង្វៀនខារបាយនេះណែនអស់កន្លែងអង្គុយទៅហើយបងប្អូនសំបីតែកន្លែងអ្នកអធិប្បាយក៏ណែនដូចគ្នាបាទអធិប្បាយលែងចង់ចេញបាទបងប្អូនច្រើនហើយក្តៅបែកនេះជោគរៀងខ្លួនហើយបាទសូមអធិស្ឋានចំពោះការចូលទស្សនាហើយក្តៅច្រើនពេកមកហើយមិនបានចូលទស្សនាសុំទោសមែនទេអាចចូលរបស់ចាន់មូលៀបពួយដៃឆ្វេងសិនបានលងអត់ត្រូវបាទទាត់ជើងស្ដាំចាន់មូលៀបពីរជើងស្ដាំពួយដៃឆ្វេងបានលងទៅវិញបាទទាត់ពីរចាន់មូលៀបពួយជើងស្ដាំចាន់មូលៀបកៃឆ្វេងសិនបានលងអូហូយបាទមើលដៃឃើញបាត់ទៅហើយបាំងបកូលបាទបបាយចេញបបាយចេញពីអាញាកដាលហើយវាយបន្តទៀតសិនបានលងទាត់ជើងស្ដាំចាន់មូលៀបបាទបកូលខៀវថៃនៅតែមានឱកាសពួយដៃឆ្វេងពួយដៃឆ្វេងចាន់មូលៀបគេទាត់ជើងស្ដាំចាន់មូលៀបបាទអ្នកបាត់ដំបងកំពង់កំហងកម្ពុជាខៀវអ្នកជើងរាយថៃជគុំស្ដាំចាន់មូលៀបចាក់ក្រោមបាទបុកកែអត់អីទេបំបាយទៀតទប់ចេញវាអាញាកដាលមានអ្នកគ្រប់គ្រងច្រើនណាស់សេតវ៉ាន់លូងមួយជើងស្ដាំចាន់មូលៀបដាច់ផ្ងាខ្លួនឯងបាទខ្លួនទៀបលើកជើងខ្ពស់អល់ដួលបានហើយទាត់អូយបាទទាត់ជើងជួយសិនបានលោកជើងស្ដាំចាន់មូលៀបកែងបានលោកថ្ងៃនេះល្អមែនតើបុកកែងពីក្រោយទូកែងវិញទៅបាត់ហើយអូហូក៏សអត់អីបាទត្រូវបច្ចេកទេសអត់អាញាកដាពមៀនបាត់ទៅហើយអាញាកដាពមៀនបានថែមណាប្រកួតបន្តទៀតអូមិនយំចាន់មូលៀបចង់មិនទេវិញវ៉ាន់បែកឈាមអត់ហ្នឹងអូឈាមឈាមអាញាកដាជូតឈាមសិនអូយវត្តវាផ្ដាច់ព្រាត់ដើម្បីយកចំណាត់ថ្នាក់លេខ3ទឹកទី3កំភ្លេចក្នុងឱកាសនេះខារបានៅតែបន្តការចាយជូនរង្វាន់ទឹកប្រាក់70លានរៀលនៅក្នុងកវលកំពង់ម៉ូតូ50គ្រឿងទូរស័ព្ទដៃ iPhone ចាយជូនរាល់ថ្ងៃរាល់ពេលវេលាពិនិត្យមើលគម្របបាទពិនិត្យមើលក្រវលកំពង់ខារបានៅពេលដែលគាត់ពិសាទិញខារបានៅមានអសរខ្មែរលើសំបកកំពង់និងសំបកកេះរង្វាន់នឹងខ្លាយទៅជារបស់លោកអ្នកហើយបាទលីកផេកឃីវបាទលីកផេកឃីវហើយបាទជាកីឡាករថៃក្រហមចាន់មូលៀបលីកផេកទាត់មួយជើងទៅលើមូលៀបកែងទៅលើមូលៀបមូលៀបកែងឆងអឺទៀតអោបជាប់លីកផេកអោបកីឡាករមូលៀបជើងរបស់មូលៀបកែងទៅលើលីកផេកជគុងមូលៀបទៅលើលីកផេកកាយាជគុំសងលៀបជគុំមុនលៀបទៅលើលីផេកទៀតបាទតាមប្រមាញ់ទីជើងរបស់លីផេកចាន់មុនលៀបសងជើងវិញកាយរបស់មុនលៀបបាទទៀតទៀតអូកីឡាករលីផេកថៃថាដូចជាអត់បញ្ហាទេប៉ុន្តែតាត់ក្រោយកបាក់គូមួយជើងមើលគាត់ជើងទៀតអើលីផេកចាប់មូលៀបកែងជគង់របស់លីផេកចូលទៀតបោបោ
ទរុនទរៀនតិចកីឡាករយើងក៏មិនអីទេអូបាទមិននេះខុសកតិកាទៅលើលីផេកមួយណាអាញាកថាពមៀនកែងរបស់អាយ៉ាកែងពី3កែងសមកវិញកែងទៀតកែងទៅវិញទៅមកល្អណាពលៀបទៀតកាច់គង់ចូលពលៀបកែងលីកភេកអអាញាកថាបំបែកបាទទៀតលីកភេកថយមកក្រោយបាទបាទទៀតមកចូលទីគង់អរងចាំថាអ្នកដែលឈ្នះគឺមកលៀនរៀលពីក្រុមហ៊ុនភេសជ្ជៈបើកម្លាំងខារ៉ាបាវមន្ត្រីសហព័ន្ធក៏មកលៀនដែរបាទការឲ្យកម្លាំងចិត្តពីខារ៉ាបាវមហាសាលបំផុតទស្សនាទៀតលេខភេទចាប់អប់ច័ន្ទមនលៀបក៏គ្រាដូចគ្នាអីយយអញ្ញាកដាលបបាយចេញទៀតជាមានស្នាមឈាមទៅហើយពួតកៃរបស់លេខពេតមកជើងច័ន្ទមូលៀបសងវិញលេខពេតដើរចូលដៃឆ្វេងច័ន្ទមូលៀបអោបជាប់បាទចាប់ទឹកចាប់ទឹកគូខ្សែក្រវ៉ាត់វាផ្ដាច់ព្រាត់ដើម្បីយកចំណាត់ថ្នាក់លេខ3រវាងកម្ពុជាជាមួយនឹងថៃទឹកទី4ឱកាសនេះមកផ្លេកគេទឹកប្រាក់70លានរៀលរបស់ភេសជ្ជៈបើកម្លាំងខារ៉ាបាវកោះក្រវ៉ាត់កំពុងភិចបាទលោកអ្នកពិនិត្យមើលឲ្យបានត្រឹមត្រូវក្នុងកវលកំពង់ខារ៉ាបាវ70លានរៀលនៅតែបន្តចាយជូនរាល់ថ្ងៃគ្រប់ទីកន្លែងគ្មានការបរិច្ឆេទកំណត់ម៉ូតូ Honda Dream 50គ្រឿងក៏នៅតែចាយជូនអត់មានការបរិច្ឆេទកំណត់ទូរស័ព្ទដៃ iPhone ក៏នៅក្នុងកវលកំពង់ខារ៉ាបាវគ្រប់ទីកន្លែងទិញខារ៉ាបាវដែលមានអក្សរខ្មែរលើសំបកកំពង់និងសំបកកេះនោះលោកអ្នកអ្នកខ្លាចទៅជាម្ចាស់រង្វាន់ទាំងអស់នេះហើយបាទការប្រកួតបាទទឹកទី4បន្តទៀតលេខភេទសិតបណ្ឌូចានមុនលៀបតត់ឆ្នាំកៃឆ្វេងលេខវិតចានមុនលៀបបៃចិញ្ចាមឆ្វេងតិចក៏មិនអីឲ្យចិញ្ចាមស្ដាំតិចក៏មិនអីដែរព្រោះជើងហើយក៏បបាយចេញដាក់ចូលទៀតរបស់លេខវិតព្រោះជើងឆ្វេងអស់គូខ្លួនឯងអត់អីតាមតរបស់ចានមុនលៀបចានមុនលៀបតាមប្រមាញ់ចង្គង់ស្ដាំរលអោបជាប់អញ្ញាកណ្ដាលបបាយសិនបាទតាមវៃតាមបបាយតាមហៃពីអញ្ញាកណ្ដាលតលបាននឹងឲ្យតាខោលក្ខខណ្ឌកិកាមួយជើងរបស់ថៃអោបចង្គង់គួរគ្រាបបែចាត់មូលៀបនៅក្រោមគ្រាបបោកគួរគ្រាបរួលបាទបោកគ្រួលលើកឡើងមកប្រគួតបន្តទៀតមិនជាអ្វីកើតឡើងទេហើយតាព្យាយាមសម្រុកចូលមួយជើងស្ដាប់មួយដៃស្ដាប់របស់លេខភេទបាទចាន់មូលៀបថយសោយក្រោមរបស់លេខភេទថៃចាន់មូលៀបអោបចង្គង់ខួរខាងក្រោមមួយទៀតអត់អីអញ្ញាកណ្ដាលបំបាយសិនបាទចំណាត់ថ្នាក់លេខ3គឺ600ដុល្លារបាទក្រែលដែរណាបងប្អូនប្រជាជនមកលៀនដែរអាលេខ4បានត្រឹមតែ400ដុល្លារទេតែមានលុយឧបត្ថម្ភមកលៀនខាងក្រៅឯនេះពីក្រុមហ៊ុនខារ៉ាបាវទៅទៀតសម្រាប់អ្នកឈ្នះតែវាលុយអញ្ចឹងណាប្រាក់ជ្រះបាន600ដុល្លារថែមមកលៀនទៀតអញ្ចឹងវា850ដុល្លារបាត់ទៅហើយអូរបស់ថៃមកគោខៀវចង្គង់ច័ន្ទពលៀបបាទចាប់អោបបបាយទៀតដល់ទី4រំកិលសល់តែប្រមាណ71នាទីចុងក្រោយ
ទី4បន្តចាន់មូលីតគាត់ជើងខាងហើយអូយលេខពេតតាមគ្រាកាចកវិលមកជុំអូថ្ងៃនេះមហាប្រតិការហើយបងប្អូនសម្រាប់ការប្រកួតបាសិនជាមានបរិវេណធំជាងនេះម្ដងទៀតក៏នៅតែពេញដែរខ្ញុំហ៊ាននិយាយគេព្រោះថាបងប្អូននៅខាងក្រៅហៀររហូតដល់ផ្លូវមកកំណត់ផ្លូវ371សាឡាស្ទួនមុខទទួលបាយ័នស្ទឹងមិនចេះគឺស្ទះចរាចរណ៍មែនទែនណាសំទោសអូយចាន់មូលីបលើកជើងពុះពេកអាបន្តទៀតមកចောက်ទឹកលំអយចាប់ទឹកទី4ជាមួយនឹងថៃទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាទផ្ដាច់ព្រាត់ហើយសម្រាប់ចាន់មូលីបក្រហមកីឡាករលីកផេកគេវផ្ដាច់ព្រាត់សម្រាប់អ្នកទាំងពីរទឹកគេហៅថាលេខ3លេខ4ណាអ្នកណាឈ្នះលេខ3 600បាទ4400ជើងរបស់លីកផេកជើងរបស់បាទកីឡាករផចាន់មលៀបទាត់អើយអើយអេវាយនេះវាយស្មានវាយស្មានយកហ្មងបាទសូមបញ្ជាក់ថារូបភាពនេះផ្ញើទៅដល់បងប្អូនប្រជាពលរដ្ឋកំពុងចឡងបាត់ហើយជាពិសេសអាយដាមគណៈពង្រឹងមូលដ្ឋានរបស់យើងធ្វើការអំពាវនាវឲ្យបងប្អូនយើងទៅបោះឆ្នោតនៅថ្ងៃ29កក្កដាឲ្យបានគ្រប់គ្រាបំពេញតាមប្រកិច្ចជាប្រជាពលរដ្ឋល្អបាទទៀតបាទបាទច្រើនណាស់ថ្ងៃនេះបាទវត្តទាំង5នៅឃុំបាដាវផងដែរបាទគ្រប់ទាំងអស់ហើយអាគណៈពង្រឹងសុំផ្ញើសួរសេចក្តីសុខទុក្ខបងជូនអាយដាមបាទគណៈពង្រឹងរបស់យើងទៀតជើងរបស់អាយយោទាត់ក្រោមរបស់មលៀបទៅលើលីផេកទាត់ជើងក្រោមទៀតបាទចាប់បោកអឺមលៀបជគង់បានតិចតិចចាញ់ដេប៉ាគេហៅថាកពស់ណាកពស់របស់គេគឺកពស់ជាងបាទទៀតបាទសងបាទលីកផេកដួលឡើងទាំងពីរនាក់តែម្ដងបាទតទៀតមើលមើលទៅដូចជាបែកឈាមហើយបលៀបតាមប្រមាញ់ហក់មកជើងហក់មកចំហឡើងជង្គង់ទៅលើកីឡាករលីកផេកអញ្ញាកដាទេពស៊ីវថាបំបែកបាទទៀតមកដៃនេះតាមជើងរបស់កីឡាករអាយ៉ាបោកមែនចិត្តចាប់ទឹកហើយសម្រាប់អ្នកទាំងពីរលេខ3លេខ4ថ្ងៃនេះវាប្រាច់ព្រាត់បាទអូអភិបាលខណ្ឌពូសែនជ័យលោកហែមរិទ្ធផ្ញើរូបភាពទៅផងថ្ងៃនេះការកូនអាយអាដាមគ្រូចផានដែលមិនបាននៅមើលក៏ផ្ញើតាម Facebook មើលដែរព្រោះថា Facebook ឥឡូវជឿនលឿនហើយលោកខៀវគនិតបាទជំនួយការមេផ្ញើដៃទៀតជង្គង់របស់បលៀបឡើងជង្គង់បលៀបឡើងទៅលើលេខផេកនឹងរហូតប៉ុន្តែដូចជាទៀបជាងគេបន្តិចពិបាកដែរបាទទៀតចប់ចាឥឡូវនេះទឹកទី5សម្រាប់គូគោខៀវ99ដូច្នេះចំណាត់ថ្នាក់
លេខ3បានទៅលើកីឡាករបង្គោលខៀវ